Hello everyone. Today my friend La is going to show us how to make Kampot cold noodle. ចាសសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមិត្តភ័ក្តិខ្ញុំម្នាក់ឈ្មោះឡាគាត់នឹងបង្ហាញយើងរបៀបធ្វើនំបញ្ចុកកំពតចាដូច្នេះយើងទៅមើលគ្រឿងផ្សំហើយនិងវិធីធ្វើជាមួយនឹងគ្នា Alright, let's see what ingredients we need and how to make it. ជំរាបសួរឡាបងប្អូនអរគ្នា Hello Hello មកអាយឡាហេតុអីបានជាចេះធ្វើម្ហូបឆ្ងាញ់ច្រើនមកម៉េចតាំងពីក្មេងមកម៉ែប្រើច្រើនជួយធ្វើម្ហូបម៉ែហើយក៏ជួយបុកគ្រឿងបុកអីទៅហើយក៏ចំណូលចូលចិត្តហ្នឹងចង់ផងចាហើយមានធ្លាប់បើកហាងបើកអីទេធ្លាប់លក់បាយបើកហាងលក់បាយលក់ម្ហូបតែមិនហាងធំទេហាងម្ហូបធម្មតាប៉ុន្តែខ្ញុំឮសូរថាហាងឡាអីហ្នឹងល្បីថាឆ្ងាញ់ណា លក់អស់មែនញៀវក៏តែងតែនិយាយថាមកញ៉ាំបាយនៅផ្ទះខ្ញុំហ្នឹងដូចជាញ៉ាំបាយនៅផ្ទះគាត់ធម្មតាដែរតែឆ្ងាញ់ខ្ញុំក៏ស្រេចលើតែបងប្អូនតែបើខ្ញុំឮថាគេទៅទិញថាឆ្ងាញ់ណាដល់ឥឡូវអត់លក់ទៀតអញ្ចឹងប្រហែលជាអ្នកធ្លាប់ញ៉ាំហ្នឹងដូចជាអស់សង្ឃឹមហើយអត់បានញ៉ាំម្ហូបអាឡាទៀតមិនទេពេលវេលាព្រះអង្គរៀបចំឲ្យផ្លាស់ប្ដូរទីកន្លែងឥឡូវនេះបានមកនៅកែបចាការធ្វើម្ហូបយើងមិនមែនថាដាក់គ្រឿងដាក់ក្រៅទាំងអស់ឲ្យឆ្ងាញ់ទេយើងដាក់ទាំងចិត្តយើងផងហើយយើងមានការភ្លក់ដឹងរសជាតិឆ្ងាញ់ឬមិនឆ្ងាញ់នៅលើតែចុងភៅដែរពួកខ្ញុំឃើញអាឡាចេះធ្វើម្ហូបច្រើនមុខមែនទែនតាំងពីម្ហូបនៅខាងកំពតនេះក៏ចេះខាងបាត់ដំបងក៏ចេះដូចចេះច្រើនមុខមែនទែនដល់អញ្ចឹងទៅហើយខ្ញុំញ៉ាំម្ហូបគាត់ម្ហូបណាក៏ឆ្ងាញ់ម្ហូបណាក៏ឆ្ងាញ់ខ្ញុំឡើងគីឡូវិញគាត់ប្រសពធ្វើម្ហូបមែនទែនហើយដល់អញ្ចឹងទៅបានជាខ្ញុំសូមឲ្យគាត់បានជួយថតមុខម្ហូបនំបញ្ចុកកំពតនេះដើម្បីឲ្យពួកយើងបានចេះធ្វើញ៉ាំដែរហើយថ្ងៃក្រោយប្រហែលជាគាត់បរៀនយើងធ្វើម្ហូបអីផ្សេងទៀតព្រោះអីម្ហូបគាត់ធ្វើឆ្ងាញ់មែនទែនដល់ចឹងខ្ញុំចង់រៀនពីគាត់ហើយបងប្អូនក៏អាចរៀនពីគាត់ដែរហើយអរគុណច្រើនណាស់ឡាចាហើយព្រះអង្គទានពរដែលបង្រៀនពួកយើងចាសុខភាពល្អទាំងអស់គ្នាបងប្អូនចាអរគុណច្រើន Today we are going to make Kampot cold noodle and my friend La is going to show us how to make it. ថ្ងៃនេះហើយមិត្តភ័ក្តិខ្ញុំម្នាក់គាត់ឈ្មោះឡាគាត់នឹងបង្ហាញយើងថាធ្វើនំបញ្ចុកកំពតនឹងយ៉ាងម៉េច ដាំក្នុងសួនហ្នឹងហើយដាំធម្មជាតិខ្លួនឯងជីធម្មជាតិជីងកាម mint Okay, this is sea flower the garden my friend's garden Isn't it beautiful នេះជា sea flower នៅកែប ហើយជាសួនច្បារផនមិត្តភ័ក្តិខ្ញុំនៅទីក្រុងកែបចាស្អាតទេបងប្អូនមានទាំងផ្កាឈូកមានទាំងផ្កាស្អីគេនេះខ្ញុំឃើញស្អាតមែនទែនមិនឈ្មោះអីគេទេប៉ុន្តែវាថាពណ៌ស្វាយស្អាតណាប៉ុន្តែឥឡូវវាចាស់តិចទៅវាមានពីរពណ៌ This is Cambodian basil. In America, they call it Thai basil.
this flower ស្លឹកផ្កាឈូក More Cambodian basil ចានេះជាជីនាងវងយើងបេះថែមទៀត This is red plumeria. You like this flower ដើមចំបៃដើមកលឹងតឹង I don't know what the name in English, but this fruit is really sour. ដូចស្លឹកកទួតប៉ុន្មានកទួតទេណាកលឹងតឹងជីសង្ឃហុំដាំខ្លួនឯងដែរជីសង្ឃហុំ គេនេះនៅអំពេញគេហៅថាជីពងទាកូនប៉ុន្តែបាត់ដំបងមានឈ្មោះតាំងពីដើមមកគេហៅថាជីសង្ឃហុំ Okay. This is laksa leaves. នេះជីស្គាល់ត្រី This is fish mint. Direct translation from Cambodian is fish cheek mint. This is another kind of herb. It tastes nothing like fish though. Actually, this leaf is my favorite herb to put in the salad. In some Vietnamese grocery store, I saw them name it fish mint. So you can look at it, it's like a heart shape, and usually they put it around mint, Thai basil, and laksa leaves. Peel the green papaya. ចាដូច្នេះយើងចិតសបកល្ហុង Peel the cucumber as well. ហើយយើងក៏ចិតសបកទៅសក់ដែរចា Wash the green papaya and the cucumber. ចាដូច្នេះយើងលាងទៅសក់ហើយនឹងល្ហុង អានេះបន្លែស្ពៃក្តោបវាចិតបដូរវាចេញណា Cut the cabbage in half and cut the middle piece out. Shred the cabbage. ចាហើយយើងចិតស្ពៃក្តោបឲ្យបានស្ដើងៗ Wash the cucumbers and the green papaya. បន្ទាប់មកយើងលាងទៅសក់ហើយនឹងល្ហុង Wash the shredded cabbage. បន្ទាប់មកយើងលាងស្ពៃក្តោប Wash all the herbs at least 3 times. Add a little vinegar to kill all the insects. បន្ទាប់មកលាងជីឲ្យបាន3ដង ហើយដាក់ទឹកខ្មេះបន្តិចដើម្បីសម្លាប់សត្វល្អិត Soak the dry shrimps at least 5 to 10 minutes. ត្រាំបង្គាក្រៀមយ៉ាងតិចណាស់ឲ្យបាន5ទៅ10នាទី Wash the shrimps at least 3 times. បន្ទាប់មកយើងលាងបង្គាក្រៀមយ៉ាងតិចណាស់ឲ្យបាន3ដង Add the shrimp to the grinder and grind it. ចាដូច្នេះយើងដាក់បង្គាក្រៀមចូលទៅក្នុងម៉ាស៊ីនកិនហើយកិនឲ្យម៉ត់ ចង់ដាក់តិចក៏បានច្រើនក៏បានដែរម្ទេសនេះមិនបើអត់ចូលចិត្តហឹរទេដាក់តែ3គ្រាប់បានហើយ This is for the sauce. If you don't like spicy, put only 3 chilies. យើងចូលពីផ្សារមកវាមិនស្អាតយើងចូលមកលាងទឹកសិនក៏បានដាក់ទាំងអស់ហ្នឹងបងយើងលាងហើយចាំយើងបកវាអីវាមានដី Wash the limes, chilies and garlics. ចាដូច្នេះយើងលាងក្រូចឆ្មាម្ទេសហើយនិងខ្ទឹមស Peel all the garlics
បន្ទាប់មកយើងបកខ្ទឹមស Cut the lime in half and squeeze it បន្ទាប់មកយើងចិតក្រូចឆ្មាហើយច្របាច់យកទឹកវា Add garlics, chilies and half a cup of water and grind it ដាក់ខ្ទឹមសម្ទេសហើយនឹងទឹកចូលទៅក្នុងម៉ាស៊ីនកិនហើយកិនវាឲ្យម៉ត់ដាក់ទឹកកន្លះកែវ Pour it into the bowl with lime juice. Add sugar, salt, fish sauce, and 1 cup of water. បន្ទាប់មកយើងចាក់វាចូលទៅក្នុងចានជាមួយនឹងទឹកក្រូចឆ្មាដាក់ស្ករសអំបិលទឹកត្រីហើយនឹងទឹកមួយកែវទៀត Stir until the sugar and the salt are all dissolved. បន្ទាប់មកយើងកូរតតែអំបិលហើយនឹងស្កររលាយអស់ Shred the young papaya and the cucumbers. បន្ទាប់មកយើងឈូសល្ហុងហើយនឹងត្រសក់ Remove the leaves from the stems from all the herbs. បន្ទាប់មកយើងបេះជី Grind the roasted peanut. បន្ទាប់មកយើងបុកសណ្តែកដីលីង Rice vermicelli. Bring the water to boil over a medium-high heat. Add the noodle, stir, and boil it for 5 to 7 minutes or until the noodle is cooked. ដាំទឹកឪពុះនៅលើភ្លើងកណ្ដាលដាក់នំបញ្ចុកចូលហើយស្រុះយ៉ាងតិចណាស់ឲ្យបាន5ទៅ7នាទីឬតតែវាឆ្អិន The noodle is soft and cooked now. នំបញ្ចុកយើងឆ្អិនហើយចា Remove it from the stove. Pour into the cold water and rinse it for at least 3 times so the noodle won't stick together. បន្ទាប់មកយើងលើកពីចង្ក្រានចាក់ចូលកញ្ច្រែងហើយលាងទឹកត្រជាក់យ៉ាងតិចណាស់ឲ្យបាន3ដងដើម្បីកុំឲ្យវាស្អិតជាប់គ្នា Ta-da! Now our Kampot cold noodle is ready to eat. ចាបងប្អូនទាំងអស់គ្នាឥឡូវហ្នឹងនំបញ្ចុកកំពតរបស់យើងរួចរាល់អស់ហើយចាតោះយើងទៅញ៉ាំជាមួយគ្នា Add the noodle to the bowl. Shrimps, peanuts, coconut milk sauce, all the veggies and herbs. ដាក់នំបញ្ចុកចូលទៅក្នុងចាន បង្គាក្រៀមសណ្តែកដីខ្ទិះដូងទឹកត្រីបន្លែគ្រប់មុខហើយនឹងជីហើយយើងលាយវាឲ្យសព្វ Mix until well combined. How is it, Jay? How's the taste? ឆ្ងាញ់ពិសេសមានរសជាតិល្អហ្នឹងហើយ Okay ឆ្ងាញ់មែនតើណា ចាហ្នឹងហើយខ្ញុំចូលចិត្តមែនតើ It's delicious. It has a variety of herb, peanut, paste, shrimp paste, everything. Delicious. Oh, delicious. Okay. Thank you for watching. Have a blessed day.
ជំរាបលាសុខសប្បាយទាំងអស់គ្នាហើយសូមព្រះប្រទានពរបាយបាយ